ស្របពេលនេះដែរសម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីនៅតែប្រកាសឲ្យតម្លៃពីសុខសន្តិភាពដែលរកបានដោយលំបាកតាមរយៈការតស៊ូលះបង់សាច់ស្រស់ឈាមស្រស់របស់សម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនិងយុទ្ធជនយុទ្ធនារីជាច្រើនរូបទៀតសម្ដេចធិបតីបានអំពាវនាវឲ្យជនរួមជាតិខ្មែររួបរួមសាមគ្គីគ្នានិងថែរក្សានៅសុខសន្តិភាពនេះហើយកុំឲ្យកម្លាំងខាងក្រៅឬក៏អនុភាពណាមួយមកធ្វើការបំផ្លិចបំផ្លាញបានឡើយសម្ដេចធិបតីនាយករដ្ឋមន្ត្រីនៅក្នុងឱកាសអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់ពិធីអបអរសាទរខួបលើកទី47ទិវានៃការចងចាំដំណើរឆ្ពោះទៅកាន់ការផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតក៏ដូចជាបញ្ចុះបឋមសិលាសាងសង់ហេដ្ឋារចនាសម្ព័ន្ធនានានៅតំបន់ប្រវត្តិសាស្ត្រយោធាដែលជួរកោះថ្ម X16 បានថ្លែងលើកឡើងថាសច្ចភាពប្រវត្តិសាស្ត្រនៅក្នុងយុគសម័យបានកត់ត្រាទុកនៅក្នុងទំព័រប្រវត្តិសាស្ត្រដែលបានតបភ្ជាប់ពីដំណាក់កាលមួយទៅដំណាក់កាលមួយដោយបានចែកចេញជាដំណាក់កាលធំធំ3គឺដំណាក់កាលចាប់ផ្ដើមពីចលនាតស៊ូក្នុងដំណើរការឈានទៅរកការផ្ដួលរំលំរបបប្រល័យពូជសាសន៍ដំណាក់កាលទី2ជាដំណាក់កាលនៃការការពារកសាងប្រទេសការពារទប់ស្កាត់ការវិលមកវិញនៅរបបប្រល័យពូជសាសន៍និងដំណាក់កាលទី3គឺការបើកឡើងនៅទំព័រប្រវត្តិសាស្ត្រថ្មីមួយដែលបដូរផ្ដាច់ក្នុងការប្រឆាំងនៅបដិវត្តពណ៌ដែលមិនទុកឲ្យអនុភាពណាមកបំផ្លាញសន្តិភាពបានឡើយការបំផ្លាញសន្តិភាពមិនពិបាកទេតែការបង្កើតសន្តិភាពទើបជាការលំបាកការបំផ្លាញសន្តិភាពមិនពិបាកទេតែការបង្កើតសន្តិភាពគឺពិបាកណាស់ពុំនោះសោតរាប់ដំណរមនុស្សក៏ពុំអាចបង្កើតសន្តិភាពបានដែរអាត្រៃនេះយើងត្រូវសាមគ្គីគ្នារួមចិត្តតែមួយដើម្បីថែរក្សាសន្តិភាពដែលបានដោយលំបាកបំផុតឲ្យបានគង់វង្សឋិតថេរមិនឲ្យអនុភាពណាបំផ្លាញបានឡើយទោះបីជាក្នុងតម្លៃណាក៏ដោយអេដាមលោកជំទាវលោកលោកស្រីជាការពិតសច្ចភាពប្រវត្តិសាស្ត្រនៅក្នុងយុគសម័យដែលបានកត់ត្រាទុកនៅក្នុងទំព័រប្រវត្តិសាស្ត្របានតភ្ជាប់ពីដំណាក់កាលមួយទៅដំណាក់កាលមួយដែលបានកំណត់ចែកចេញជាដំណាក់កាលធំធំ3នោះគឺទី1ដំណាក់កាលទី1គឺចាប់ផ្ដើមពីចលនាតស៊ូនៅក្នុងដំណើរឈានឆ្ពោះទៅរកការផ្ដួលរំលំរបបប្រល័យពូជសាសន៍នៅថ្ងៃទី20ខែមិថុនាឆ្នាំ1977គឺចាប់ផ្ដើមចេញពីចលនាតស៊ូប្រឆាំងនឹងរឿងបបរះពីរបបដឹកនាំរបស់ប៉ុលពតដែលចលនានោះមានសម្ដេចតេជោផ្ទាល់ទាំងយុទ្ធមិត្តតែបន្តិចទួចប៉ុណ្ណោះចេញពីតំបន់កោះថ្ម X16 ព្រំដែនវៀតណាមឈានទៅបង្កើតកងកម្លាំងរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជានៅថ្ងៃទី12ខែឧសភាឆ្នាំ1978ដែលតែងតែហៅឈ្មោះកាត់ថាក125ដែលអង្គការចាត់តាំងយោធាដំបូងនិងការបង្កើតអង្គការចាត់តាំងនយោបាយដំបូងគឺរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាថ្ងៃ2ធ្នូ1978ក្រោមការដឹកនាំរបស់សម្ដេចអគ្គមហាពញាចក្រីហេងសំរិទ្ធសម្ដេចអគ្គមហាធម្មពោធិសាជាស៊ីមនិងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលឈានទៅសម្រេចជ័យជំនះក្នុងការសង្គ្រោះនិងរំដោះប្រទេសជាតិឲ្យរួចផុតពីរបបប្រល័យពូជសាសន៍ប៉ុលពតជាស្ថាពរនៅថ្ងៃទី7មករាឆ្នាំ1979
ៅក្នុងដំណាក់កាលទី2គឺជាដំណាក់កាលនៃការការពារការស្ដារនិងការកសាងប្រទេសជាតិឡើងវិញចេញពីចំណុចសូន្យដោយដៃម្ខាងកាន់អាវុធការពារទប់ស្កាត់ការប៉ុនប៉ងវិលត្រឡប់មកវិញនៃរបបប្រល័យពូជសាសន៍ប៉ុលពតដៃម្ខាងកសាងប្រទេសជាតិរហូតឈានដល់ដំណាក់កាលចរចាផងប្រយុទ្ធផងរហូតសម្រេចបានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថ្ងៃ23តុលាឆ្នាំ1991នឹងឈានដាក់ចេញនយោបាយឈ្នះឈ្នះបញ្ចប់សង្គ្រាមស៊ីវិលនៅកម្ពុជានាំមកនូវសន្តិភាពនិងការឯកភាពទឹកដីឲ្យបានដល់ពេញលេញជាប្រវត្តិសាស្ត្រដែលកម្ពុជាពុំធ្លាប់មានក្នុងរយៈពេលជាង500ឆ្នាំកន្លងមកដំណាក់កាលទី3គឺការបើកឡើងនូវទំព័រប្រវត្តិសាស្ត្រថ្មីមួយដែលមានលក្ខណៈបដូរផ្ដាច់ក្នុងការប្រឆាំងនឹងបដិវត្តន៍ពោះពោលគឺជាដំណាក់កាលនៃការថែរក្សាសន្តិភាពដែលជាបុព្វបទនៃការអភិវឌ្ឍប្រទេសជាតិនិងភាពសុខដុមរមនារបស់ប្រជាពលរដ្ឋកម្ពុជាទាំងមូលក្រោមដំបូលសុខសន្តិភាពដែលបានមកពីនយោបាយឈ្នះឈ្នះសម្ដេចបញ្ជាក់ថាការនេះបានបង្ហាញតាមរយៈតថភាពនៃប្រវត្តិសាស្ត្រដែលបានបញ្ជាក់ច្បាស់ថាគឺមានការចាប់ផ្ដើមពីដំណើរឆ្ពោះទៅការផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពត20មិថុនា1977ទើបបានបង្កើតអង្គការចាត់តាំងខាងយោធាដំបងនៅថ្ងៃទី12ខែឧសភាឆ្នាំ1978និងការបង្កើតបាននៅរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជា2ធ្នូ1978ទើបមានជ័យជំនះ7មករា1979មានថ្ងៃជ័យជំនះ7មករាទើបមាននយោបាយឈ្នះឈ្នះថ្ងៃទី29ខែធ្នូឆ្នាំ1998និងឈានទៅដល់ការបញ្ចប់សង្គ្រាមស៊ីវិលនៅកម្ពុជានិងនាំមកនូវសន្តិភាពនិងការឯកភាពជាតិពេញលេញរហូតដល់សប្តាហ៍ថ្ងៃនេះ